េះគឺជា speaker ដែលកំពុងផ្ទុះនិងមានការពេញនិយមយ៉ាងខ្លាំងហើយថែមទាំងមានไมโครโฟนប្រើ Bluetooth ជំនួយមកគូផងដែរមានប៊ូតុងជាត់ mode អាចប្រើ Bluetooth USB លាក់និងលាក់រីឯប៊ូតុងពីរនេះវិញមានមុខងារបន្ថយដំឡើងសំឡេងឬក៏ដូរបទចម្រៀងទៅមុខឬទៅក្រោយអ្វីដែលពិសេសជាងនេះទៀតគឺមានប៊ូតុង reverb និង echo សម្រាប់ជំនួយការច្រៀងឲ្យកាន់តែពីរោះដូចជាធុងបាសធំធំដែរសម្រាប់ speaker ប្រភេទនេះដែរមានច្រើន model មានរូបរាងស្អាតស្អាតថែមទាំងសំឡេងល្អបើសិនជាលោកអ្នកពេញចិត្តនៅម៉ូដែលណាសូម complex in មកកាន់ page យើងខ្ញុំសូមអរគុណ